អ្នកគាំទ្របារម្ភព្រាតក្រោយឃើញសុគន្ធធារយុបង្ហោះសារបង្ហាញអារម្មណ៍សោកសៅលើបណ្ដាញសង្គមកន្លងមកមហាជននិយមតាមដានរឿងរ៉ាវជីវិតឯកជនរបស់លោកសុគន្ធធារយុបានជ្រាបរួចមកហើយថាមួយរយៈមុនតារាចម្រៀងប្រុសរូបនេះបានបាត់មុខលេខឆាតតន្ត្រីមួយរយៈដោយអ្នកគាំទ្រយល់ថាលោកអាចនឹងរវល់សម្រុកបង្កើតមុខចំនួនក្នុងដៃ យ៉ាងណាមិញបន្ទាប់ពីបានវិលត្រឡប់មកបង្ហាញវត្តមានលើសិល្បៈសាជាថ្មីលោកសុគន្ធធារយុក៏ធ្លាប់បានបង្ហាញពីស្ថានភាពផ្លូវចិត្តរបស់លោកនៅក្នុងកម្មវិធីកំសាន្តមួយថាអំឡុងពេលបាត់មុខលើវិជ្ជាលើសិល្បៈមួយរយៈនោះគឺលោកមានជំងឺបាក់ទឹកចិត្តមកដល់ពេលនេះបើទោះបីជាលោកសុគន្ធធារយុធ្លាប់បានប្រាប់មហាជនថា លោកបានធូរស្រាលជាងមុនក៏ពិតមែនប៉ុន្តែអ្នកគ្រប់គ្រងនៅតែព្រួយបារម្ភដល់តារាចម្រៀងប្រចាំផ្ទឹកកម្មថតរូបនេះដូចដើមដែលឡាយបើក្រឡេកទៅមើលករណីហ្វេសប៊ុករបស់លោកសុគន្ធធារយុរំលែងធ្វើឲ្យអ្នកគ្រប់គ្រងចាប់អារម្មណ៍និងមានការព្រួយបារម្ភដល់លោកជានិច្ចព្រោះលោកតែងតែបង្ហោះសារចាហាក់បង្ហាញពីអារម្មណ៍សោកសៅជារឿយៗ ជាស្ដែងការពីយប់ថ្ងៃទី18ខែកក្កដាឆ្នាំ2023កន្លងទៅលោកសុគន្ធធារយុក៏បានមកខុសសារបង្ហាញពីអារម្មណ៍ឯកាសោកសៅរបស់លោកជាថ្មីពេលខ្ញុំអត់សប្បាយចិត្តខ្ញុំអត់ចង់និយាយអ្វីទាំងអស់មិនមែនមកពីរឹកមិនមែនមកពីមិនពេញចិត្តអ្នកណាទេពេលអត់សប្បាយចិត្តខ្ញុំគ្រាន់តែចង់នៅស្ងៀមស្ងាត់បើមានគេសួរនាំច្រើនខ្លាចថា ទឹកនៃខ្ញុំនឹងស្រក់ខ្លាចថានឹងអាចប្រើសម្ដីធំដាក់គេខ្លាចថាអារម្មណ៍នឹងនាំមកខួរក្បាលនិយាយអ្វីដោយមិនចេះគិតគូរធ្វើឲ្យអ្នកដទៃឈឺចាប់ពេលអត់សប្បាយចិត្តខ្ញុំគ្រាន់តែចង់អនុញ្ញាតឲ្យខ្លួនឯងអត់សប្បាយចិត្តឲ្យអស់ចិត្តរិះគិតឲ្យបានច្បាស់លាស់ដោះស្រាយជាមួយនឹងខ្លួនឯងឲ្យដាច់ស្រឡះមុននឹងត្រឡប់មកជីវភាពធម្មតារបស់ខ្ញុំវិញ ចានិជាការបង្ហោះសារពីករណី Facebook របស់លោកសុគន្ធធារយុនៅលើបណ្ដាញសង្គមចាប់ផ្ទាល់តែម្ដងដែលគាត់បានបង្ហោះសារចារៀបរាប់ពីចារអារម្មណ៍របស់គាត់នៅលើបណ្ដាញសង្គមផងដែរចាចំពោះតំបន់ព័ត៌មានដែលខ្ញុំសូមបញ្ចប់តែត្រឹមនឹងសូមអរគុណនិងសូមគោរពលា